បន្ទាប់ពីមានរឿងចម្រូងចម្រាសនៅក្នុងគ្រួសារជាច្រើនមកនៅពេលនេះលោកដួងឆាយបានសម្រេចចិត្តសាងផ្នួសហើយយោងតាមគណនី Facebook របស់លោកដួងឆាយបានបង្ហោះកាលពីថ្ងៃទី21ខែមីនាឆ្នាំ2021នេះអំពីទិដ្ឋភាពរបស់លោកបានសាងភ្នូសនៅក្នុងវត្តមួយលោកដួងឆាយបានបង្ហោះក្នុងអត្តន័យថាខ្ញុំបាទបានសាងភ្នូសដើម្បីសងគុណអ្នកមានគុណនិងលៀងបាបកម្មកម្ពីទាំងឡាយលោកស្រីដេតម៉ាលីណាអតីតភរិយារបស់លោកដួងឆាយបានធ្វើការបង្ហោះវីដេអូកាមេរ៉ាសុវត្ថិភាពបង្ហាញអំពីសកម្មភាពអតីតស្វាមីដែលឲ្យមហាជនបានដឹងឮថាលោកដួងឆាយដែលប្រើប្រាស់នៅអំពើហិង្សាមកលើរូបគាត់ក្រោយពីបានបង្ហោះធ្វើឲ្យមហាជនមានការរិះគន់រហូតដល់លោកបានធ្វើការបកស្រាយទៀតផងក្រោយបានមួយថ្ងៃក៏លេចចេញនូវលិខិតរបស់សម្ដេចវិបុលសេនាភក្តីសៃឈុំប្រមុខរដ្ឋស្ដីទីទូថ្វាយក្រាបបង្គំស្នើសុំព្រះករុណាព្រះមហាក្សត្របញ្ចប់ពរមងារអុកញ៉ាពីអុកញ៉ាដួងឆាយផងដែរក្នុងលិខិតក្រាបទូថ្វាយព្រះមហាក្សត្រនេះដែលបានបញ្ជាក់ឲ្យដឹងថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើសំណើលេខ210លសចុះថ្ងៃទី16ខែមីនាឆ្នាំ2021ទៅកាន់សម្ដេចប្រមុខរដ្ឋស្ដីទីដើម្បីស្នើសុំបញ្ចប់គោរមងារពីអុកញ៉ាដួងឆាយស្រាប់តែនៅល្ងាចនេះលោកដួងឆាយបានសម្រេចចិត្តវោដោយបានសរសេរថាខ្ញុំបាទបានសាងភ្នួរដើម្បីសងគុណអ្នកមានគុណនិងបានលៀងបាបកម្មកម្ពីទាំងឡាយសូមអរហោសកម្មឲ្យខ្ញុំបាទផងពីខ្ញុំបាទវងសច្ចវិជ្ជា360ញូនាំមកជូនលោកអ្នកដោយគ្រីមហ្វឺមិក3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះណាញ់កាហ្វេមិក3រសជាតិដើមធម្មជាតិឈ្ងុយឆ្ងាញ់លើពីកាហ្វេធម្មតាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក